បាទសូមក្រុមនឹងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់អំពីចូលគីតាហរាសាសក៏ដូចជាក្បួនទស្សទាយថ្ងៃនេះដែរខ្ញុំបាទសូមធ្វើការអត្ថាធិប្បាយចំពោះឆ្នាំមួយចំនួនបាទសួរថាតើនៅក្នុងផ្ទះរបស់អឡុងអ្នកមានអ្នកដែលកើតក្នុងឆ្នាំខាលដែរឬទេបើមិនជាមានដូចដូចជាមាននៅដុំមាសនិងដុំពេជ្រអីចឹងបាទដូច្នេះខ្ញុំសូមធ្វើការអត្ថាធិប្បាយជូនតែម្ដង អាចទៅលើការទូតទេរបស់ໄតវ៉ាន់សេក្រិតបានប្រាប់ឲ្យដឹងថាមនុស្សកើតឆ្នាំខាលជាប្រភេទមនុស្សមានឆន្ទៈគូប្រាជ្ញាអស្ចារ្យកម្លាំងពលแรงល្អនិងមានគំនិតគិតវែងឆ្ងាយចំពោះរឿងអនាគតរបស់គេចិននេះមនុស្សឆ្នាំនេះមានចំណុចល្អម្ល៉េះទេគួររស់រាយមើងម៉ាត់ស្ងប់ស្ងាត់គួរឲ្យទុកចិត្តគួរឲ្យស្រឡាញ់និងងាយមិនពឹងពាក់នរណាម្នាក់ឡើយ ព្រមមនុស្សឆ្នាំនេះមត់ចត់ស្វាហាប់មានចរិតវិស័យខ្ពស់មានសម្ដីសម្ដៅគូអយគោរពនិងមានមនោសញ្ចេតនាចំពោះមនុស្សជុំវិញតែมันសម្ដែងចេញមកក្រៅហើយតែងតែគិតថាបើប្រកលការងារឲ្យនារណាធ្វើជំនួសខ្លួនគឺគេខ្លាចធ្វើទៅមិនល្អដូចគេធ្វើដូចអ្វីដែលគេចង់បានស្របជាមួយគ្នានេះដែរមនុស្សប្រុសស្រីដែលកើតក្នុងឆ្នាំនេះពួកគេមានរឿងក្តចរើនអនចិតចរើននិងអបសុខចរើន ហើយបើគេចូលចិត្តធ្វើឲ្យគឺគេចូលចិត្តធ្វើខ្លាំងបំផុតលូកឈប់គឺស្ងាត់ឈឹងតែម្ដងបាទដោយសារតែបែបនេះហើយកាលបើគ្រួសារមួយមានអ្នកកើតឆ្នាំខែនេះសមាជិកគឺមានតែភិបិត្រចម្រើនទៅមុខព្រោះមនុស្សឆ្នាំខែនេះគឺជាសមាជិកមួយរូបដែលស្រឡាញ់គ្រួសារតែរៀងលាក់បន្តិច ហើយបើមានលះបងគ្រប់បាយយ៉ាងដើម្បីឲ្យមនុស្សក្រុមគ្រួសាររបស់គេរីកចម្រើនទៅមុខមានសេចក្តីសុខនិងមានសុភមង្គលជានិរន្តរ៍ទៅនាថ្ងៃអនាគតដីសាតែភាពកលាហានមើងម៉ាត់នឹងការចេះ껃គូវែងឆ្ងាយចំពោះអនាគតរបស់គេនេះហើយតើមនុស្សឆ្នាំខារនេះនឹងខ្លាចទៅជាបកលដល់ឆ្នាំម្នាក់ឬជាអ្នកជំនួយដល់ជោគជ័យម្នាក់ជាមួយនឹងទ្រពធនយ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែរ ត្រណាមយ៉ាងចម្ពោះមនុស្សដែលកើតឆ្នាំខែនេះមិនត្រូវមានអំណួតខ្លាំងពេកចម្ពោះអ வை ដែលខ្លួនមានឬសមត្ថភាពពិសេសរបស់ខ្លួននឹងមិនត្រូវច្រណែនគ្នានេះអ្នកដតីជាដាច់ខាតនេះត្រូវកត់រឿងលឡឲ្យបានច្រើនច្រើនហើយវានឹងអាចកើតឡើងពិតមែនចម្ពោះមនុស្សដែលកើតឆ្នាំខែមានបុណ្យកុសលពីពុទ្ធជាតិបាទ បាទអូខេខ្ញុំបាទអត្ថាធិប្បាយជូនទៅដល់អស់លងអ្នកបានចប់សពគ្រប់ហើយតែតកតងតឹងមនុស្សដែលកើតឆ្នាំខាលបើមិនជាមានបុគ្គលក៏ដូចជាមនុស្សដែលកើតនៅក្នុងឆ្នាំខាលក្នុងក្រុមគ្រួសាររបស់អស់លងអ្នកប្រៀបដូចជាមានដុំមាសដុំពេជ្រនៅក្នុងក្រុមគ្រួសាររបស់អ្នកអញ្ចឹងបាទបាទអូខេខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសូមបញ្ចប់ត្រឹមនឹងចុះខ្ញុំសូមអរគុណសូមគ្រប់លា